Yo hello សួស្តីអ្នកគ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះផងដែរគឺខ្ញុំមកការលេង game Blox Fruit ទៀតហើយហើយថ្ងៃនេះផងដែរគឺខ្ញុំមកការមកលេងយកជាមួយនឹងដាវ Hello Sai អ្នកគ្នាបាទអញ្ចឹងខ្ញុំឃើញអឺដាវហ្នឹងគឺវាល្អមែនតើដោយសារអឺ accessory វាលក្ខណៈរបៀបអាហ្នឹងគេហៅ accessory អ្នកគ្នាហ្នឹងហើយអឺលក្ខណៈរបៀបវាល្អអ្នកនេះវាល្អវាល្អជាងពួកអស់នេះអញ្ចឹងណាបាទអញ្ចឹងគឺវាល្អខ្លាំងមែនតើអញ្ចឹងខ្ញុំនឹងតែគេមកយកនៅដាវអាហ្នឹងមិនមែនដាវនេះដូចជាកពក់ហ្នឹងនេះដូចកពក់ហ្នឹងគេហៅកពក់ហ្នឹងនេះបាទដែលវាមានឈ្មោះថា Hello Sai អ្នកទាំងនេះបាទ Hello Sai ហ្នឹងអញ្ចឹងអឺដើម្បីយើងអាចទៅអឺយកអាកពក់ Hello Sai ហ្នឹងបានអ្នកគ្នាត្រូវតែមាន bonus ជាមុនសិនអ្នកគ្នាហើយអញ្ចឹងអ្នកគ្នាអត់ដឹងទេថា bonus ហ្នឹងគេយករបៀបម៉េចគឺអ្នកគ្នាអាចមកកោះនេះបានអឺកោះនេះ level ធំដែរអ្នកគ្នាអាចមកមកវាយវាបានហើយអឺរបៀបដែលយើងបាន bonus ហ្នឹងគឺលក្ខណៈរបៀបថាអញ្ចឹងអ្នកគ្នាតតែអ្នកគ្នាវាយជាមួយ NPC ហ្នឹងអញ្ចឹងណាបាទតែយើងបាន bonus ហ្នឹងអ្នកគ្នាបាទអញ្ចឹងអឺភាគរយដែលវា drop គឺវាច្រើនអ្នកគ្នា bonus ហ្នឹងហើយវា drop រៀងច្រើនដែរតែនៅកន្លែងនេះវាអត់សូវ drop ឲ្យយើងច្រើនច្រើនប្រហែលទេយើងវាយជាមួយពួកអានេះណាតែបើសិនជាអ្នកគ្នាមកវាយនៅក្រោមកន្លែងខាងក្រោមកន្លែងនេះអ្នកតោះនេះនឹងទទួលបាននៅអា bonus ហ្នឹងគឺវាច្រើនមែនតើអញ្ចឹងអឺពួកអាក្រមនេះគឺវាឲ្យយើងច្រើនអញ្ចឹងណាឲ្យយើងម្ដង5ដងអីចឹងទៅអ្នកនេះបាទ OK ហើយកន្លែងហ្នឹងក៏យើងអាចមកយកនឹងសូហ្គីតាបានដែរប៉ុន្តែវីដេអូនេះគឺខ្ញុំអត់ប្រាប់អ្នកគ្នាពីរបៀបយកសូហ្គីតាទេខ្ញុំមកធ្វើការមកយកនៅអឺអាពួក Hello Sai ហ្នឹងអ្នកនរគ្នាបាទអញ្ចឹងអឺអ្នកគ្នាដឹងកន្លែងដែលយើងមកត្រូវរក bonus ហ្នឹងហើយអ្នកគ្នាឡើងមកលើវិញបាទដើម្បីយើងទៅកន្លែង random ដើម្បីចាប់យកភ្លើងណាគ្នាបាទដើម្បីយើងអាចអឺ spawn ហៅមេបានអឺអញ្ចឹងអ្នកគ្នាអាចដើរ farm អាកន្លែង bonus ហ្នឹងឲ្យបានច្រើនទៅហើយអ្នកគ្នា farm bonus បានច្រើនហើយអ្នកគ្នាមកធ្វើការមកកន្លែងនេះមកកន្លែងនេះគឺកន្លែងដែលយើងអាចមកអង្វលយក random អាភ្លើងនឹងបានណាអញ្ចឹងយើងធ្វើការមកអង្វលជាមួយអាប៉ិហ្នឹងទៅហើយអាប៉ិហ្នឹងគឺក្នុងការយើង random ម្ដងគឺវា C50 bonus ហើយគឺវាពិបាកដែរអ្នកនេះអឺអារឿងភ្លើងហ្នឹងគឺវាអត់ងាយ drop យើងទេតែសាររឿងកម្រអ្នកនេះបាទអញ្ចឹងយើងធ្វើការមក random ទៅហើយក្នុងការ random ហ្នឹងគឺ random បាន10ដងអ្នកអ្នកទាំងគ្នាបាទនេះយើងអាច random បាន10ដងហើយអឺពីម៉ោងក្រោយយើងអាច random បាន10ដងទៀតអញ្ចឹងក្នុងមួយ random ម្ដងអឺ random 10ដងយើងត្រូវចាំ2ម៉ោងទើបយើងអាច random បានទៀតអញ្ចឹងណាOK so ឥឡូវយើងមាន bonus របស់ខ្ញុំគឺមាន200អឺ200 525អ្នកទាំងគ្នាបាទអញ្ចឹងខ្ញុំធ្វើការ random តែម្ដងទៅ random មកគ្រប់10ទៅជាមួយថាយើង random បានអត់ so ឥឡូវគឺយើង random បានជុំ what អឺអ្នកគ្នាបាទហ៎ចំបានទេខ្ញុំស្មាន random បានម្ដងបានអ្នកគ្នាបាទតាមពិតខ្ញុំបាន accessory អ្នកគ្នាបាទ Oh my god អ្នកគ្នាខ្ញុំស្មានបានភ្លើងមិញនេះខ្ញុំបាន accessory អឺមួកពាក់នេះអ្នកគ្នាបាទ OK អញ្ចឹងក្រិតវាគឺក្រិត rare ដែរអញ្ចឹង OK អញ្ចឹងខ្ញុំទទួលបាននៅអឺ accessory នេះមួយទៀតដែរបាទអញ្ចឹងខ្ញុំពាក់អានេះវិញមក OK មិននេះលយទៅតាលយតានេះស្លឹកជាម៉ែឡើងលយ OK ឥឡូវយើងការមក random ទៀតមកអឺខ្ញុំស្មាន random ម្ដងបានអើយមិញខំអខំភ្ញាក់វិញអ្នកគ្នាបាទយើងថា random ម្ដងទៀតមកអស់50ទៀត OK យើងបានលុយហើយកន្លែងហ្នឹងមកគឺយើង random លក្ខណៈបានលុយផងបានគុណ2ផងបានអីចឹងទៅអ្នកគ្នាបាទតាមយើង random សំណាងមិនសំណាងបាទអញ្ចឹងយើងបានលុយទៅដែរ OK អញ្ចឹងដូចខ្ញុំនិយាយអញ្ចឹងគឺវាពិបាកខ្លាំងមែនតើបើសិនជាអ្នកគ្នាមាន account ច្រើនអីអ្នកគ្នាអាចយក account អ្នកគ្នាមក random បានទៀតបាទដោយសារយើងចាំ2ម៉ោងរៀងយូរដែរនេះបាទឥឡូវខ្ញុំចាប់ប្រហែលដងនេះខ្ញុំចិត្តអស់10ដងហើយ OK ឥឡូវខ្ញុំ random ម្ដងទៀតលុយទៀតអឺ random ម្ដងទៀតបាទកុំប្រាប់ថាលុយទៀតណាអូបានគុណ2អ្នកគ្នាបាទបានគុណ2 random ម្ដងទៀតបានលុយទៀតជុំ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 លុយទៀតខ្ញុំសួយមើលម្ដងទៀតបាទម្ដងទៀតមើលជុំខ្ញុំសួយមើលអូ item អ្នកនេះបាទបាន item បាទអូបានភ្លើងណានេះបាទ Oh my god បាទអូទីបំផុតគឺខ្ញុំបានភ្លើងហើយឥឡូវខ្ញុំយកវាទៅ spawn សិនបាទដាក់ spawn មកបាទយើងដាក់ spawn មកចុំ spawn ហៅអូអានេះចុំអានេះ spawn ហៅមេផ្សេងអ្នកនេះបាទមិនគឺមេវាយយកដាវនេះណាOK ឥឡូវ មេ spawn នេះយើងត្រូវការទៅវាយតែម្ដងទៅបាទ OK អូខ្ញុំហត់ហុយចប់ឃើញមេហ្នឹងហើយតែឥឡូវយើងធ្វើ eat eat fruit សិនអ្នកនេះបាទដោយសារប៊ូដាខ្ញុំគឺប្រើគុណ2អឺប្រើនេះ2លេងកាតអ្នកនេះបាទប្រើ V2 V2 លេងកាតត្រូវការ eat ធីរិចខ្ញុំតែម្ដងទៅបាទយើងត្រូវការបាក់ធីរិចមកចុំសក់ F ធ្វើការវាយយកវាយយកមកបាទអូឈឺឈឺជុំមែនឈឺ Yes sir អ្នកគ្នាបាទឥឡូវគឺយើងបាន accessory item អ្នកគ្នាបាទអត់បានដាំងទេប៉ុន្តែយើងបាន accessory item OK យើងបានមួកនេះ OK អញ្ចឹងយើងត្រូវតែចាំរយៈពេល2ម៉ោងទេអ្នកទាំងគ្នាបាទទើបយើងអាច random យកភ្លើងនឹងបានណាអញ្ចឹងយើងត្រូវតែមិនចាំ2ម៉ោងទៀតទៅយើងត្រូវការបើក turret មកបាត់យកបាត់យកបាត់នេះបាទអូយកតយកមក OK យោអ្នកគ្នាទីបំផុតគឺខ្ញុំបាន Hylosa អ្នកគ្នាបាទ Oh my god, holy shit មែនអ្នកគ្នាបាទគឺខ្ញុំបាន accessory 12អ្នកគ្នាបាទមិញគឺបានអឺ accessory Hylosa មួយអ្នកគ្នាបាទ Oh my god ទីបំផុតគឺខ្ញុំទទួលបានវាហើយ Oh my god បាទខប់សេរីយកតែម្ដងអ្នកគ្នាបាទអូរូបរាងវាអែមមែនតែនបាទឥឡូវគឺយើងបាន Hylosa ហើយហើយក៏មានដូចជាឃើញមាន item មួយទៀតអ្នកគ្នាបាទOK គឺបាន item តាទេ OK អញ្ចឹងគឺយើងបាន item Hylosa នេះមួយអ្នកគ្នាបាទ Oh my god OK អ្នកគ្នាហើយវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងដែរបើសិនជាអ្នកគ្នាចូលចិត្តនៅវីដេអូតែខ្ញុំធ្វើនៅហ្គេម Roblox នេះអ្នកគ្នាកុំភ្លេចចុច like និង subscribe ជូនខ្ញុំម្នាក់ផង OK អញ្ចឹងវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេហើយអធិស្ឋានខ្លាំងមែនទែនដោយសារខ្ញុំបដាសាយអ្នកគ្នាបាទអញ្ចឹងខ្ញុំនិយាយទៅរៀងអត់សូវបានល្អទេអញ្ចឹងមានតែប៉ុណ្្នឹងទេអ្នកគ្នាbye bye ជួបគ្នានៅវីដេអូក្រោយទៀត។